ដំណើរពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុណដែលល្បីក្នុងលោកកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុណខ្មែរខ្លាំងរៀបដូចដំរីសាយគ្រាន់តែវាយមកដៃផាំងលន់ថ្មងលងឿងក្បាលចង្គង់ហោះកែងឆេះអាចស្លាប់បាត់សងខាយនាគវត្តកន្ទុយកែងមកខ្លាំងដូចខ្លាយគ្រាន់តែលឺតែខ្មែរវាយណាខ្លះញយដូចឆ្មាក្បាច់ខ្មែរពិតជាខ្លាំងមិនមែនណាខ្ញុំចេះតែថាបើមិនជឿសាក់មើលទៅដល់ខ្លាំងប៉ុណ្ណាវាយពីមួយទៅមួយគ្មានកាព្រេខ្លាចណាណាគ្មានកាព្រេខ្លាចណាណាទេយើសិល្បៈសិល្បៈគុណខ្មែរយេសិល្បៈសិល្បៈគុណខ្មែរសិល្បៈសិល្បៈគុណខ្មែរយេសិល្បៈសិល្បៈគុណខ្មែរគ្រាន់តែភ្លេចទៅគុំផ្លែដែលញាក់ជើងអត្រេតត្រេតហក់ទៅធាក់មកជើងម៉ាំងឯកាប់អាចារ្យលន់តផុសទៅកំភ្លើងគេបាញ់ផាំងកណ្ដាប់ដៃមហាកម្លាំងខ្លាំងដូចរត់ក្រោះកលាបសក់ឲ្យបកព្រាមឈាមដូចគេពុះអស់ហោឈាមមិនតាមចំមោះស្ទុះហូទាំងអស់គ្មានអ្នកមើលក្របចឡើងផ្ទះដៃមនីមនីឲ្យលន់មាត់គ្រប់គ្នាតែកម្ពុជាពិតជាខ្លាំងមើលទៅគូប្រកួតសន្លប់ដូចជាត្រីអាងប៉ះអ្នកខ្លាំងដូចជាត្រីអាងឯដូចជាត្រីអាងយ៉ាងងាយយ៉ាងងាយយ៉ាងងាយយ៉ាអហសិល្បៈគុណខ្មែរយ៉ាហើយសិល្បៈសិល្បៈគុណខ្មែរយ៉ាសិល្បៈសិល្បៈគុណខ្មែរយ៉ាហើយសិល្បៈសិល្បៈគុណខ្មែរបាច់គុណបុរាណខ្មែរជាគេដំណើរពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យក្បាច់គុណបុរាណខ្មែរគ្មានចម្លងអំពីអ្នកណាបានបន្សល់ទុកមកឆ្លាក់លើប្រាំងសិលាការពារប្រទេសជាតិមាតុភូមិដែនដីដ៏អស្ចារ្យទុកឲ្យក្មេងចំនួនក្រោយហាត់រៀនថែរក្សាត្រូវតែចងចាំទុកគេដំណើរពីដូនតាកុំឲ្យគុណខ្មែរនេះបាត់បងលិចលងដូចត្រីមច្ឆាបាត់ទៅនៅក្នុងទឹកត្រឹមហែលឆ្លេឆ្លាថែគុណខ្មែរឲ្យល្បីដូចបាសីហោះហើរលើវិហាឲ្យមានសាយទៅទូទាំងលោកកាឲ្យគេពោលសរសើរថាអស្ចារ្យមែនអស្ចារ្យមែន